យុវជនម្នាក់បើកម៉ាត់នាំចូលគ្រឿងសម្អាងផ្ទាល់ពីប្រទេសកូរ៉េផ្ដល់ជំរឿឲ្យយុវវ័យដែលចូលចិត្តថែសម្ផស្សនិងតុបតែងខ្លួន7 Day Beauty Mart ជាម៉ាត់នាំចូលគ្រឿងសម្អាងនិងថែរក្សាដែលមានផលិតផលរបស់កូរ៉េជាច្រើនរាប់រយមុខបានបើកសម្ពោធជាផ្លូវការជាមួយនឹងការប្រកាសធានាថាជាផលិតផលផ្ទាល់ពីប្រទេសកូរ៉េសុទ្ធ 100% និងមានតម្លៃយ៉ាងសមរម្យសម្រាប់យុវវ័យលោកសេងដារ៉ាអគ្គនាយក 7 Day Beauty Mart បានលើកឡើងថាមូលហេតុដែលលោកបានសម្រេចចិត្តបើក 7 Day Beauty Mart នេះគឺដើម្បីផ្ដល់ជំរើសឲ្យយុវវ័យឲ្យបានច្រើននៅក្នុងការជ្រើសរើសផលិតផលដើម្បីថែសម្ផស្សនិងតុបតែងខ្លួនហើយម៉ាត់មួយនេះនឹងមានការដាក់ផលិតផលឲ្យបានច្រើនជំរើសជូនដល់អតិថិជនក្នុងការជ្រើសរើសផលិតផល Make up ជាមួយនឹងតម្លៃសមរម្យជាច្រើនជំរើសទៅតាមលទ្ធភាពរបស់អតិថិជនដែលមានចាប់ពី $1រហូតដល់$500លោកបានបញ្ជាក់ទៀតថា 7 Day Beauty Mart ជាម៉ាត់ដែលបាននាំយកផលិតផលគ្រឿងសម្អាងចម្រុះមកផ្ទាល់ពីប្រទេសកូរ៉េដែលម៉ាត់នេះដែរគឺសត្វតែរបស់កូរ៉េតែម្ដង